កម្មវិធីនេះមានមោទនភាពនាំមកជូនលោកអ្នកដោយ Arizona School Cambodia, a rock-solid foundation for your children's future. សាលារៀន Arizona កម្ពុជាគ្រឹះដ៏រឹងមាំនៃអនាគតកូនលោកអ្នក ធារាបន្ទឹងស្បែកមុខដោយមិនបាច់វះកាត់ផលិតផលនិងសេវាកម្មនាំចូលពីប្រទេសកូរ៉េផ្ទាល់និងធ្វើដោយជនជាតិកូរ៉េគ្មានផលប៉ះពាល់ដល់ស្បែកមុខ រីករាយជាមួយសេវាទូរស័ព្ទគុណភាពល្អឥតខ្ចោះនិងអត្រាតម្លៃទាបបំផុតពី Cell Card ក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា Infinity Insurance EasyCom គឺជាបណ្ដាញអ៊ីនធឺណិតល្អផ្ដាច់គេនៅកម្ពុជា សូមអនុញ្ញាតគោរពនឹងជំរាបសួរទស្សនិកជនជាទីគោរពស្វាគមន៍លោកអ្នកសាជាថ្មីមកកាន់កម្មវិធីរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC នៅក្នុងកម្មវិធីសន្ទនាសេដ្ឋកិច្ចទស្សនិកជនជាទីគោរពសម្រាប់ប្រធានបទនៅក្នុងកម្មវិធីសន្ទនាសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះគឺនឹងផ្ដោតជាសំខាន់ពាក់ព័ន្ធទៅនឹងដំណើរការទីផ្សារមូលបត្រនៅក្នុងប្រទេសកម្ពុជាដែលយើងនឹងលើកយកប្រធានបទពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃរបាយការណ៍វិភាគនិងការចូលរួមរបស់វិនិយោគិនក្នុងស្រុកក្នុងការអភិវឌ្ឍទីផ្សារមូលបត្រកម្ពុជាដែលនឹងមានការអញ្ជើញចូលរួមបកស្រាយនៅប្រធានបទនេះពីសំណាក់លោកសឹមស៊ីសាវុទ្ធារាដែលលោកគឺជាអ្នកវិភាគជាន់ខ្ពស់ផ្នែកស្រាវជ្រាវនៃក្រុមហ៊ុនមូលបត្រតុងយ៉ាង Securities Cambodia PLC សូមអញ្ជើញទស្សនាកិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយនឹងលោកវុទ្ធារាដូចតទៅចា៎ជំរាបសួរជំរាបសួរចា៎ជាដំបូងសូមថ្លែងអំណរគុណដល់លោកដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីសន្ទនាសេដ្ឋកិច្ចរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ក៏ដូចជានឹងបកស្រាយនៅសំណួរសំខាន់មួយចំនួនពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងផងដែរចា៎ចា៎លោកវុទ្ធារាមុននឹងឈានចូលទៅដល់ការសួរសំណួរពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃរបាយការណ៍វិភាគជាដំបូងនេះខ្ញុំសូមឲ្យលោកជួយជម្រាបជូនបន្តិចពាក់ព័ន្ធទៅនឹងសកម្មភាពនៃទីផ្សារមូលបត្រនៅក្នុងប្រទេសកម្ពុជារបស់យើងជាពិសេសនៅក្នុងរយៈពេល3ខែចុងក្រោយនេះថាតើមានស្ថានភាពដូចជាសកម្មភាពយ៉ាងណាដែរចា៎បាទសូមជម្រាបសួរដល់ទស្សនិកជនកំពុងតែតាមដានកម្មវិធី CNC Business Talks Show ចា៎បាទនៅពេលនេះយើងទីផ្សារមូលបត្រកម្ពុជាយើងមានក្រុមហ៊ុនដែលធ្វើការបោះផ្សាយលក់មានចំនួន2ចា៎ទី1គឺរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញហើយថ្មីនេះគឺក្រុមហ៊ុនរោងចក្រកាត់ដេរ Grand Twins International គាត់បាន listed នៅលើទីផ្សារមូលបត្ររបស់យើងនៅថ្ងៃទី16ខែ6យើងហ្នឹងចា៎បាទអញ្ចឹងមកដល់ពេលនេះគឺយើងមានក្រុមហ៊ុនបោះផ្សាយលក់មូលបត្រ2នៅលើទីផ្សារភាគហ៊ុនរបស់យើងចា៎បាទចំណែករយៈពេល3ខែចុងក្រោយនេះយើងឃើញមានការជួញដូរទំហំជួញដូរភាគហ៊ុនរបស់រដ្ឋកោទឹកក៏ដូចជា Grand Twin International មានកម្រិតមួយដែលខ្ពស់គួរឲ្យកត់សម្គាល់ដែលក្នុងរយៈពេល3ខែចុងក្រោយនេះយើងឃើញមានចំនួនទំហំជួញដូរសរុបប្រមាណជា1លាន2សែនភាគហ៊ុនជាងបើធៀបទៅនឹងរយៈពេល3ខែនៅក្នុងចន្លោះពីខែ3រហូតដល់ខែ5វាមានតែប្រហែលតែជាប្រហែលជា20000ភាគហ៊ុនតិចតួចទេបើនិយាយពីគម្លាតគឺវាខុសគ្នាបានន័យថានៅក្នុងរយៈពេល3ខែចុងក្រោយនេះគឺទំហំជួញដូរវាច្រើនប្រហែលជា22ដងនៃទំហំជួញដូរពីមុនហេតុផលដែលយើងឃើញមានទំហំជួញដូរច្រើនជាងមុនហ្នឹងគឺដោយសារតែមានវត្តមានរបស់ភាគហ៊ុនថ្មីគឺ Grand Twin International ហ្នឹងចា៎ដូច្នេះមានន័យថាសកម្មភាពនៃការជួញដូរដែលមានការកើនឡើងរហូតដល់ទៅ1លាន2សែនភាគហ៊ុននៅក្នុងរយៈពេល3ខែចុងក្រោយនេះគឺដោយសារតែមានការចូលរួមចំណែកពីក្រុមហ៊ុន Grand Twin International ហ្នឹងឬក៏ដោយសារតែមានកត្តាអ្វីផ្សេងទៀតពាក់ព័ន្ធទៅនឹងដំណើរការនៃការជួញដូរនេះចា៎បាទខ្ញុំគិតថាកត្តាសំខាន់គឺដោយសារតែមានវត្តមានភាគហ៊ុនថ្មីគឺ Grand Twin International ហ្នឹងហេតុអីបានមានទំហំជួញដូរច្រើនគឺដោយសារតែទី1គឺអ្នកវិនិយោគិនគាត់មានជំរើសចា៎ក្រៅពីធ្វើការជួញដូរភាគហ៊ុនរបស់រដ្ឋកោទឹកគឺគាត់មានជំរើសនៅក្នុងការជួញដូរភាគហ៊ុនរបស់ Grand Twin International ហើយខ្ញុំរំពឹងទុកថានៅពេលដែលមានក្រុមហ៊ុនគាត់ធ្វើការបោះផ្សាយភាគហ៊ុនរបស់គាត់ជាបន្តទៀតនឹងធ្វើឲ្យមានសកម្មភាពជួញដូរ
កាន់តែមានសកម្មភាពច្រើនហើយទំហំជួញដូរក៏កាន់តែច្រើនជាក់ស្ដែងគឺយើងមើលឃើញហើយថានៅពេលដែលមានវត្តមានផង Grand Fin International យើងឃើញមានទំហំជួញដូរច្រើនសន្ធឹកសន្ធាប់រហូតដល់1.2 លានសែននៅក្នុងរយៈពេល3 ខែចុងក្រោយហ្នឹងចាមានន័យថានេះក៏ជាចំណុចវិជ្ជមានមួយផងដែរនៅក្នុងដំណើរការទីផ្សារមូលបត្រនៅក្នុងប្រទេសកម្ពុជាចំណុចវិជ្ជមានចានេះខ្ញុំមានចម្ងល់ក៏ដូចជាទស្សនិកជនក៏ប្រហែលជាមានចម្ងល់ពាក់ព័ន្ធទៅនឹងសំណួរដែលនាងខ្ញុំនឹងសួរនេះផងដែរដោយសារតែយើងឃើញថាគ្រាន់តែនៅពេលដែលប្រទេសកម្ពុជារបស់យើងមានក្រុមហ៊ុន2ដែលគាត់បានដំណើរការបោះផ្សាយលក់មូលបត្រគឺហាក់ដូចជាមានសន្ទុះកើនឡើងនៃការជួញដូររបស់ភិហ៊ុននឹកក៏ដូចជាអ្នកវិនិយោគិនផងដែរថាតើឧទាហរណ៍ប្រសិនបើមានការបើកបន្ថែមទៀតនៃក្រុមហ៊ុនដែលនឹងមានការបោះលក់មូលបត្រតើដំណើរការផ្សារភិហ៊ុននៅក្នុងប្រទេសកម្ពុជារបស់យើងនឹងមានសន្ទុះយ៉ាងណាដែរចា៎បាទដូចអ្វីដែលខ្ញុំរំពឹងទុកចឹងយើងអាចនិយាយថានេះវាជាបទពិសោធន៍មួយដែលយើងឃើញថានៅពេលដែលមានភិហ៊ុនថ្មីមួយគាត់ចូលមកនៅលើទីផ្សារភិហ៊ុនរបស់យើងឃើញមានសន្ទុះខ្លាំងនៅក្នុងការជួញដូរបាទអញ្ចឹងយើងរំពឹងថានៅពេលដែលមានក្រុមហ៊ុនផ្សេងទៀតដែលគាត់ធ្វើការបោះផ្សាយលក់ភិហ៊ុនឬមួយក៏មូលបត្ររបស់គាត់នៅលើទីផ្សារភិហ៊ុនរបស់យើងខ្ញុំជឿថាវាបង្កជាជំរើសកាន់តែច្រើនទៅដល់អ្នកវិនិយោគិននៅក្នុងស្រុកក៏ដូចជាក្រៅស្រុកនៅក្នុងការធ្វើជួញដូរភិហ៊ុននៅលើទីផ្សារភិហ៊ុនរបស់យើងបើនិយាយទៅគឺខ្ញុំមានសុទិដ្ឋិនិយម optimistic ទៅលើទីផ្សារភិហ៊ុនរបស់យើងនៅពេលដែលមានវត្តមានក្រុមហ៊ុនធ្វើការបោះផ្សាយភិហ៊ុនថ្មីទៀតចាសូមអរគុណពាក់ព័ន្ធទៅនឹងការបញ្ជូនព័ត៌មានវិញម្ដងលោកវុធារានេះខ្ញុំមានចម្ងល់ថាតើសម្រាប់ក្រុមហ៊ុនដែលគាត់បោះផ្សាយលក់មូលបត្រហ្នឹងត្រូវធ្វើដំណេចដើម្បីបញ្ជូនព័ត៌មានទៅកាន់ភិហ៊ុននឹកឬក៏វិនិយោគិននៅក្នុងវិនិយោគិនសាធារណៈដែលពួកគាត់ចូលរួមនៅក្នុងដំណើរការទីផ្សារមូលបត្រនេះចា៎បាទអ្វីដែលខ្ញុំអង្កេតមើលទីផ្សារកន្លងទៅខ្ញុំឲ្យអត្ថប្រយោជន៍យ៉ាងខ្លាំងទៅលើតើក្រុមហ៊ុនដែលបោះផ្សាយលក់មូលបត្រតើគាត់ត្រូវធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យព័ត៌មានរបស់ក្រុមហ៊ុនគាត់នឹងអាចបញ្ជ្រាបទៅដល់អ្នកវិនិយោគិនសាធារណៈឬមួយក៏ជាភិហ៊ុននឹករបស់គាត់អញ្ចឹងខ្ញុំអាចលើកឡើងអំពីចំណុចសំខាន់ដែលក្រុមហ៊ុនដែលធ្វើការបោះផ្សាយលក់មូលបត្រហ្នឹង take serious in consideration បានន័យថាត្រូវតែពង្រឹងគេឲ្យឈ្មោះថា investor relation ហ្នឹងបានន័យថាទំនាក់ទំនងជាមួយនឹងអ្នកវិនិយោគិនតើក្រុមហ៊ុនដែលបោះផ្សាយលក់មូលបត្រហ្នឹងតើគាត់មានយន្តការអីដើម្បីធ្វើឲ្យការប្រស័យតាក់ទងរបស់ listed company ក្រុមហ៊ុនខ្លួនឯងផ្ទាល់ជាមួយនឹងអ្នកវិនិយោគបាទក៏ដូចជាអ្នកដែលពាក់ព័ន្ធនៅក្នុងវិស័យហ្នឹងយើងត្រូវតែចោទជាសំណួរថាតើនៅពេលដែលក្រុមហ៊ុនធ្វើការបោះផ្សាយលក់មូលបត្រហើយតើគាត់ត្រូវមានវិធីសាស្ត្រឬមួយយន្តការបែបណាដើម្បីឲ្យព័ត៌មានរាល់ព័ត៌មានរបស់គាត់ហ្នឹងអាចទៅដល់ដៃអ្នកវិនិយោគិនឬមួយក៏អ្នកដែលពាក់ព័ន្ធនៅក្នុងវិស័យមូលបត្រក៏ដូចជាពួកអ្នកវិភាគនៅក្នុងទីផ្សារមូលបត្រផងដែរចាចុះកន្លងមកលោកមើលឃើញថាសម្រាប់ក្រុមហ៊ុនដែលបានបោះផ្សាយលក់មូលបត្រទាំងនោះបានធ្វើនៅកិច្ចការទាំងនោះហើយឬនៅចាចំណុចនេះម្សិលមិញកាលពីថ្ងៃខែ8ថ្ងៃម្សិលមិញយើងខ្ញុំបានជួបជាមួយនឹងតំណាងខាងរដ្ឋកោទឹកដើម្បីពិភាក្សាគ្នាតើខាងរដ្ឋកោទឹកក៏ដូចជា listed company ផ្សេងទៀតហ្នឹងតើយើងអាចធ្វើការងារជាមួយគ្នាយ៉ាងដូចម្ដេចដើម្បីឲ្យព័ត៌មានរបស់ក្រុមហ៊ុនដែលធ្វើការបោះផ្សាយលក់មូលបត្រហ្នឹងឲ្យបានទៅដល់ដៃអ្នកវិនិយោគិនឬមួយក៏ភិហ៊ុននឹករបស់គាត់អញ្ចឹងខ្ញុំបាននិយាយអំពីតួអង្គសំខាន់ដែលមានការពាក់ព័ន្ធនៅក្នុងការដំណើរការនៃការពង្រឹងឬមួយក៏អភិវឌ្ឍផ្នែកមួយនៃការផ្ដល់ព័ត៌មាន channel ឬមួយក៏ជា bridge ដើម្បីផ្ដល់សារព័ត៌មានអញ្ចឹងតួអង្គសំខាន់ហ្នឹងទី1គឺ listed company ខ្លួនឯងហើយទី2វិស័យសារព័ត៌មានដូចជាខាងទូរទស្សន៍ឬមួយក៏ខាងសារព័ត៌មានអីអស់ហ្នឹងហើយនឹងអ្នកវិភាគដូចជារូបខ្ញុំផ្ទាល់ហើយក៏ដូចជាខាង regulator
បាទអញ្ចឹងយើងត្រូវតែគ្រប់ភាគីដែលពាក់ព័ន្ធហ្នឹងយើងគួរតែមានជំនួបជាមួយគ្នាតើយើងគួរធ្វើបែបណាដើម្បីឲ្យព័ត៌មានដែលធ្វើការបោះផ្សាយរបស់ក្រុមហ៊ុនលក់ហ្នឹងអាចទៅដល់នឹងអាចថាត្រូវតែមានជាបទបញ្ញត្តិណាមួយដើម្បីជា guidance ឬមួយក៏ជាការគូសវាសផ្លូវដើម្បីឲ្យខាងក្រុមហ៊ុនដែលធ្វើការបោះផ្សាយគាត់មានជាគំរូតើត្រូវធ្វើបែបណាមានយន្តការបែបណាដើម្បីផ្ដល់ភាពងាយស្រួលឲ្យគាត់ក្នុងការធ្វើការផ្សព្វផ្សាយព័ត៌មានរបស់គាត់ទៅដល់អ្នកវិនិយោគិនចាសូមអរគុណលោកវុធារាដោយសារតែវគ្គទី1នៃកម្មវិធីរបស់យើងគឺត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយយើងនឹងបន្តពិភាក្សាគ្នាពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងនៅក្នុងវគ្គទី2ជាបន្តទៀតផងដែរចាខណៈនេះយើងខ្ញុំទាំងពីរអ្នកសូមអនុញ្ញាតសម្រាប់បន្តិចសិនកម្មវិធីនេះមានមោទនភាពនាំមកជូនលោកអ្នកដោយ Arizona School Cambodia, a rock-solid foundation for your children's future. សាលារៀន Arizona កម្ពុជាគ្រឹះដ៏រឹងមាំនៃអនាគតកូនលោកអ្នក ធារាបន្ទឹងស្បែកមុខដោយមិនបាច់វះកាត់ផលិតផលនិងសេវាកម្មនាំចូលពីប្រទេសកូរ៉េផ្ទាល់និងធ្វើដោយជនជាតិកូរ៉េគ្មានផលប៉ះពាល់ដល់ស្បែកមុខ រីករាយជាមួយសេវាទូរស័ព្ទគុណភាពល្អឥតខ្ចោះនិងអត្រាតម្លៃទាបបំផុតពី Cell Card ក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា Infinity Insurance EasyCom គឺជាបណ្ដាញអ៊ីនធឺណិតល្អផ្ដាច់គេនៅកម្ពុជាគុំទស្សនិកជនជាបន្តមកកាន់វគ្គទី2នៅក្នុងកម្មវិធីសន្ទនាសេដ្ឋកិច្ចដែលប្រធានបទនៅក្នុងថ្ងៃនេះគឺផ្ដោតជាសំខាន់ពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃរបាយការណ៍វិភាគនិងការចូលរួមរបស់វិនិយោគិនក្នុងស្រុកក្នុងការអភិវឌ្ឍទីផ្សារមូលបត្រកម្ពុជាដែលមានការអញ្ជើញចូលរួមបកស្រាយនៅប្រធានបទនេះពីសំណាក់លោកសឹមស៊ីសាវុធារាសូមអញ្ជើញទស្សនាជាបន្តជាមួយនឹងកិច្ចសម្ភាសន៍រវាងខ្ញុំជាមួយនឹងលោកវុធារាជាបន្តទៀតនៅក្នុងវគ្គទី2នេះចាលោកវុធារានៅក្នុងវគ្គទី1គឺយើងបានជជែកពិភាក្សាគ្នាច្រើនពាក់ព័ន្ធទៅនឹងដំណើរការទីផ្សារមូលបត្រនៅក្នុងប្រទេសកម្ពុជាហើយសម្រាប់វគ្គទី2នេះវិញគឺយើងនឹងផ្ដោតជាសំខាន់ពាក់ព័ន្ធទៅនឹងរបាយការណ៍វិភាគចានេះខ្ញុំសូមសួរទៅកាន់លោកថាតើរបាយការណ៍វិភាគនៅក្នុងនេះពេលនេះតើយើងចង់សម្ដៅទៅលើរបាយការណ៍វិភាគអ្វីដែរចាបាទរបាយការណ៍វិភាគនេះគឺរៀបចំដោយអ្នកវិភាគនៅក្នុងក្រុមហ៊ុនមូលបត្របាទរបាយការណ៍វិភាគនេះគោលបំណងស្នូលនៃការធ្វើរបាយការណ៍នេះគឺជាការផ្ដល់ព័ត៌មានគ្រប់ជ្រុងជ្រោយព័ត៌មានទូទៅក៏ដូចជាព័ត៌មានហិរញ្ញវត្ថុហើយនឹងអនាគតរបស់ក្រុមហ៊ុននៅក្នុងគោលបំណងដើម្បីផ្ដល់អត្ថប្រយោជន៍ឬមួយព័ត៌មានសំខាន់ទៅដល់អ្នកវិនិយោគិនអ្នកដែលពាក់ព័ន្ធនៅក្នុងវិស័យមូលបត្រនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តតើគួរវិនិយោគឬមួយក៏ take actions ទៅលើភាគហ៊ុនដែលគាត់បានវិនិយោគនឹងចំណុចសំខាន់គឺជារបាយការណ៍ដែលផ្ដល់ព័ត៌មាននៅក្នុងព័ត៌មានទៅឲ្យអ្នកវិនិយោគិននិងអ្នកដែលពាក់ព័ន្ធនៅក្នុងការធ្វើសម្រេចចិត្តវិនិយោគនៅក្នុងភាគហ៊ុនចាពាក់ព័ន្ធទៅនឹងរបាយការណ៍នេះផងដែរតើខាងណាដែលជាអ្នករៀបចំក៏ដូចជាចេញរបាយការណ៍ពាក់ព័ន្ធទៅនឹងផ្សារភាគហ៊ុននេះឡើងនោះបាទរបាយការណ៍វិភាគនេះគឺរៀបរៀងឡើងដោយអ្នកវិភាគនៅក្នុងដែលធ្វើការឲ្យក្រុមហ៊ុនមូលបត្រដូចជាតុងយ៉ាង Security ហើយនៅក្នុងនៅក្រុមហ៊ុនមូលបត្រផ្សេងទៀតក៏គេមានអ្នកវិភាគហើយដែលគេអាចនឹងធ្វើរៀបចំរបាយការណ៍នេះឡើងដើម្បីជាការផ្ដល់ជា information ឬមួយជាព័ត៌មានទៅដល់អ្នកវិនិយោគិនរបស់ខ្លួនឬមួយក៏អតិថិជនរបស់ខ្លួនបាទជាមួយគ្នានេះផងដែរសម្រាប់អ្នកដែលវិភាគទៅលើរបាយការណ៍វិភាគទាំងនេះតើដូចថាមានប្រឈមទៅនឹងបញ្ហាលំបាកអ្វីខ្លះនៅក្នុងការចេញរបាយការណ៍នេះដោយសារតែយើងឃើញថាដោយដែលលោកបានលើកឡើងបាញ់មិញគឺមានក្រុមហ៊ុនជាច្រើនដែលបានចេញរបាយការណ៍នេះប៉ុន្តែរបាយការណ៍នោះគឺនៅក្នុងគោលដៅតែមួយនោះទេប៉ុន្តែមូលហេតុអ្វីបានជាចាំបាច់ឲ្យមានថាក្រុមហ៊ុនដែលដូចថាដូចជាឧទាហរណ៍ដូចជាតុងយ៉ាង Security នេះនៅក្នុងការធ្វើរបាយការណ៍នេះចា៎បាទនិយាយជារួមទៅអានឹងវាជាកាតព្វកិច្ចដែលស្របទៅតាមបទដ្ឋានរបស់បញ្ញត្តិកររបស់យើងចា
ក្រុមហ៊ុនធានាទិញមូលបត្រគាត់មានសេវាមួយគេឲ្យឈ្មោះថាជា investment advisory នៅក្នុងគេហៅនាយកដ្ឋានផ្នែកស្រាវជ្រាវដូចខ្ញុំនៅក្នុងផ្នែកស្រាវជ្រាវជាអ្នកវិភាគអញ្ចឹងគោលបំណងដែលខ្ញុំទៅសេ report ហ្នឹងគឺក្នុងគោលបំណងដូចខ្ញុំបាននិយាយអញ្ចឹងគឺគោលបំណងផល report ហ្នឹងគឺផ្ដល់ព័ត៌មានសំខាន់ទៅដល់អ្នកវិនិយោគិនចា៎អញ្ចឹងអ្នកក្រុមហ៊ុនផ្សេងក៏គាត់មាន department របស់គាត់នៅក្នុងការធ្វើការងារដើម្បីផ្ដល់ព័ត៌មានទៅឲ្យអ្នកវិនិយោគិនឬមកអតិថិជនរបស់គាត់ផងដែរបាទចា៎ចុះចំពោះដូចថាការប្រឈមទៅនឹងការចេញរបាយការណ៍នេះតើមានការលំបាកអ្វីខ្លះដែរឬទេចា៎បាទបញ្ហាប្រឈមសម្រាប់ខ្ញុំមានទី1តាក់ទងទៅនឹងជាគេហៅថាជា corporate calendar ចាឧទាហរណ៍នៅពេលដែលរដ្ឋកោទឹកស្វយ័តក្នុងភ្នំពេញគាត់ធ្វើការបោះផ្សាយលទ្ធផល first Q លទ្ធផលត្រីមាសឆមាសត្រីមាស3ខែចាដើមឆ្នាំ2014យើងហ្នឹងគឺយើងចោទជាសំណួរសួរថាតើនៅពេលណាដែលអ្នកវិភាគគាត់បានទទួលព័ត៌មានថារដ្ឋកោទឹកគាត់នឹងធ្វើការបោះផ្សាយរបាយការណ៍លទ្ធផលរបស់គាត់នៅពេលណាយើងចាត់ជាសំណួរសួរតើយើងអ្នក Analysts ហើយនឹងក្រុមហ៊ុនដែលធ្វើការបោះផ្សាយតើត្រូវធ្វើការងារជាមួយគ្នាយ៉ាងម៉េច corporate គ្នាយ៉ាងម៉េចដើម្បីឲ្យដឹងថានៅពេលណាដែលក្រុមហ៊ុនបោះផ្សាយលក់មូលបត្រហ្នឹងគាត់នឹងមានផែនការបោះផ្សាយរបាយការណ៍របស់គាត់ហ្នឹងបញ្ហាប្រឈមទី1បញ្ហាប្រឈមទី2នៅពេលដែលខ្ញុំបានទទួលរបាយការណ៍លទ្ធផលរបស់រដ្ឋកោទឹកខ្ញុំចាប់ដើមរៀបចំរបាយការណ៍ហ្នឹងធ្វើការវិភាគក៏ប៉ុន្តែខ្ញុំមានសំណួរជាច្រើនដែលទាមទារឲ្យមានការបកស្រាយពន្យល់បន្ថែមឬមួយក៏ព័ត៌មានបន្ថែមដែលខ្ញុំត្រូវតែ